បាទសូរិយវង្សក្នុងពេលដែលមហានគរធ្លាក់ក្នុងកណ្ដាប់ដៃសៀមលើកទី1នេះសៀមបានកាន់កាប់និងគ្រប់គ្រងប្រទេសកម្ពុជាអស់រយៈពេលជាង4ឆ្នាំគឺពីឆ្នាំ1353ដល់ឆ្នាំ1357ឯកសារខ្លះថារយៈពេល6ឆ្នាំហើយពេលនោះព្រះរាជាធិបតីស្ដេចសៀមបានដាក់បុត្រាខ្លួន3នាក់ឲ្យសោយរាជបន្តបន្ទាប់គ្នានៅក្រុងអង្គរគឺចៅបាសាទដែលសោយរាជបានប្រមាណជាង1ឆ្នាំហើយឈ្មោះសុគតទៅចៅបាអាទសោយរាជបានប្រមាណជាង1ឆ្នាំដែរហើយឈ្មោះសុគតទៅទៀតហើយបុត្រាទី3គឺចៅកំបងពិសីដែលសោយរាជបានតែប៉ុន្មានខែប៉ុណ្ណោះក៏សុគតក្នុងសង្គ្រាមជាមួយខ្មែរដែលក្រោករំដោះជាតិក្រោមការដឹកនាំរបស់ព្រះសូរិយវង្សព្រះបាទសូរិយវង្សជាព្រះអនុជរបស់ព្រះបាទលំពួងរាជាដែលទ្រង់ចេញទៅកេណ្ឌទ័ពមកជួយក្រុងអង្គរក្នុងពេលដែលសៀមឡោមព័ទ្ធរាជធានីអង្គរនោះលុះវាចាញ់សៀមហើយព្រះអង្គទ្រង់បានភៀសព្រះកាយទៅស្នាក់នៅប្រទេសឡាវឡានសាងពេលដឹងថាក្រុងអង្គរបានធ្លាក់ក្នុងកណ្ដាប់ដៃសៀមហើយព្រះចៅឡាវចម្ប៉ាស័កបានជួយទទួលទំនុកបម្រុងរួចថ្វាយពលលាវចំនួន 1,500 នាក់និងគ្រឿងសាស្ត្រាវុធជាច្រើនថ្វាយព្រះអង្គសូរិយវង្សរួចព្រះអង្គបាននាំទ័ពនោះវាយសង្កត់ខេត្តខ្លះដែលចុះចូលជាមួយសៀមរួចទ្រង់មកបោះទីតាំងនិងហាត់វឹកវើទ័ពនៅទួលបាសានស្រុកស្រីសន្ធរលុះប្រជុំទ័ពបានគ្រប់គ្រាន់ហើយព្រះអង្គក៏ទ្រង់លើកទ័ពតាមផ្លូវគោកផងតាមផ្លូវទឹកផងវាយចូលរំដោះក្រុងអង្គរបានមកវិញក្នុងឆ្នាំ1357នៃគ្រិស្តសករាជហើយស្ដេចសៀមកំបងពិសីដែលសោយរាជនៅអង្គរនោះក៏សុគតក្នុងសង្គ្រាមនោះទៅក្រោយពីបានទទួលជោគជ័យជាស្ថាពរហើយហើយទទួលបានព្រះបញ្ចកកុទ្ធភ័ណ្ឌឬរាជកកុទ្ធភ័ណ្ឌគឺគ្រឿងសម្រាប់រាជដែលមាន1ព្រះមកុដរាជ2ព្រះវិលវិជនីគឺផ្លិតដែលធ្វើអំពីរោមសត្វ3ព្រះខាន់ជ័យ4ព្រះស្វេតឆ័ត្រនិង5ព្រះសុវណ្ណបាទុកាគឺស្បែកជើងមាសដែលពួកមេទ័ពនិងបាគូព្រាមបរិហិតរំដោះយកទៅលាក់ទុកពេលដែលសៀមវាយបែកក្រុងអង្គរនោះព្រះអង្គសូរិយវង្សក៏ទ្រង់ទទួលរាជាភិសាយជាស្ដេចផែនដីដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះស្រីសូរិយវង្សក្នុងរាជរបស់ព្រះអង្គខ្មែរបានវាយកំចាត់ដេញសៀមឲ្យចេញផុតពីខេត្តនគររាជសីមានិងខេត្តបច្ចឹមបុរីហើយនៅខេត្តភាគខាងកើតវិញព្រះអង្គបានរៀបចំឲ្យមានប្រក្តីភាពឡើងវិញរវាងព្រំប្រទល់ដែនខ្មែរនិងនគរចម្ប៉ាព្រះបាទសូរិយវង្សទ្រង់សោយរាជនៅរាជធានីអង្គររហូតដល់ឆ្នាំ1363ហើយទ្រង់សោយទីវង្គតនៅទីនោះដោយរោគាពាធឯកសារខ្លះថាព្រះអង្គទ្រង់សោយទីវង្គតនៅឆ្នាំ1366នៃគ្រិស្តសករាជគឺមានរយៈពេលខុសគ្នា3ឆ្នាំទៅវិញព្រះបាទបរមរាមាក្រោយពេលដែលព្រះបាទសូរិយវង្សជាព្រះមហាក្សត្រដែលបានរំដោះប្រទេសឲ្យរួចផុតពីការជិះជាន់របស់សៀមទ្រង់សោយទីវង្គតទៅព្រះរាជវង្សានុវង្សសេនាបតីមន្ត្រីទាំងពួងបានជ្រើសរើសក្មួយរបស់ព្រះអង្គព្រះនាមបរមរាមាដែលជាព្រះរាជបុត្ររបស់ព្រះបាទលំពួងរាជាឲ្យឡើងគ្រងរាជស្នងព្រះអង្គនៅឆ្នាំ1366ឯកសារខ្លះថាឆ្នាំ1369នៃគ្រិស្តសករាជនៅក្នុងរាជព្រះអង្គព្រះបាទបរមរាមាបានចងស្ទានមានមេត្រីជាមួយព្រះចៅហុងវូនៃរាជវង្សមិញនៃប្រទេសចិនហើយចំណែកប្រទេសសៀមវិញក៏ពុំបានមកឈ្លានពានខ្មែរទៀតទេព្រោះជាប់រវល់ដៃក្នុងការប្រយុទ្ធជាមួយក្សត្របុរេជាច្រើននៅភាគខាងជើងនៃរាជធានីស្រីអយុធ្យាព្រះបរមរាមាទ្រង់បានសោយរាជគ្រប់គ្រងប្រទេសដោយសុខសន្តិភាពរហូតដល់ឆ្នាំ1373ក៏ទ្រង់ប្រឈួនជាទម្ងន់ហើយសុគតទៅ
ព្រះបាទធម្មាសោករាជនឹងការបែកបាក់អង្គរលើកទី2ក្រោយពេលដែលព្រះបរមរាជាសោយទីវង្គតទៅប្អូនជីដូនមួយរបស់ព្រះអង្គដែលជាព្រះរាជបុត្រព្រះមហាឧបរាជសូរិយោទ័យដែលបានសុគត់ក្នុងបន្ទាយមហានគរក្នុងគ្រាធ្វើសង្គ្រាមជាមួយសៀមពីមុននោះបានឡើងសោយរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះធម្មាសោករាជរាជានៅក្នុងរាជរបស់ព្រះអង្គស្ដេចសៀមដែលឯកសារខ្លះថាមានឈ្មោះរាមេសូរខ្លះថាព្រះបរមរាជាជាចៅព្រះរាមេសូរបានលើកទ័ពឈ្លានពានខ្មែរជាថ្មីក្នុងការវាយលុកលើកនេះទ័ពសៀមបានមកព័ទ្ធក្រុងអង្គរអស់រយៈពេល7ខែតែវាយកក្រុងអង្គរពុំបានស្ដេចសៀមក៏ប្រើល្បិចធ្វើជាដាក់ទោសវាយដំនិងលាក់ស្ងាស់ខ្វែងជើងក្អែកដល់ទាហានស្ម័គ្រស្លាប់របស់សៀម6នាក់រួចធ្វើល្បិចជំរុញឲ្យមកសុំចុះចូលនឹងខ្មែរដោយបានឮដំណឹងមិនពិតផ្សេងៗផងនិងដោយបានឃើញទាហានសៀម2នាក់ក្នុងចំណោមទាំង6នាក់នោះស្លាប់នៅចំពោះមុខផងខ្មែរក៏ជឿសុបហើយព្រមទទួលយកអាសាទាហានទាំងនោះជួយទំនុកបំរុងព្យាបាលឲ្យជាហើយអនុញ្ញាតឲ្យរស់នឹងធ្វើការក្នុងរាជធានីអង្គរទីបំផុតពេលបានឱកាសល្អហើយគឺឃើញខ្មែរជឿសុបទុកចិត្តខ្លួនគ្មានសង្ស័យអ្វីហើយពួកសៀមដែលសុំចុះចូលទាំង4នាក់នោះក៏នាំគ្នាលបយកដៃគូលទៅស្លង់កំភ្លើងធំទាំងអស់ដែលដាក់លើកំផែងជុំវិញអង្គរបានទាំងអស់រួចក៏សរសេរសម្បត្តិដាក់នឹងព្រួញបាញ់ទៅឲ្យគ្នាគេជាសញ្ញានេះបើតាមឯកសារមហាបុរសខ្មែរស្ដេចសៀមដែលជាមេទ័ពធំឃើញបានឱកាសល្អហើយក៏លើកទ័ពវាយសន្ធប់ចូលក្រុងអង្គរតាមគ្រប់ទិសឯទាហានសៀមបង្កប់លបលួចដុតឃ្លាំងអាវុធក្នុងក្រុងអង្គរហើយនៅពេលប្រយុទ្ធខ្លាំងពួកនេះលបទៅបើកស្វាទិសខាងលិចឲ្យរបើកឡើងពិតមែនតែទ័ពខ្មែរអាចសម្លាប់ខ្មាំងបង្កប់ទាំង4នាក់នោះបានមែនក៏ប៉ុន្តែទីបំផុតក្រុងអង្គរត្រូវធ្លាក់ក្នុងកណ្ដាប់ដៃពួកសៀមសារជាថ្មីនៅឆ្នាំ1393ខ្លះថានៅឆ្នាំ1380ចំណែកឯព្រះបាទធម្មាសោករាជក៏ទ្រង់សុគតក្នុងសង្គ្រាមនោះទៅក្រោយពីទទួលបានជ័យជំនះហើយស្ដេចសៀមបានអភិសេកពញាក្រៃជាបុត្ររបស់ព្រះអង្គឲ្យឡើងសោយរាជក្នុងក្រុងអង្គរមាននាមថាព្រះអន្ធរាជាឬព្រះអន្ធកុមារនៅឆ្នាំ1394ហើយសៀមដឹកជញ្ជូនទ្រព្យសម្បត្តិនិងឯកសារដ៏មានតម្លៃផ្សេងៗហើយគៀយកគ្រួខ្មែរប្រមាណ70,000នាក់នាំជាឈ្លើយរបស់គេផង។